ទីបំផុតអារ៉ាប៊ីសាអូឌីតអនុញ្ញាតឲ្យមនុស្សស្រីចូលបម្រើយោធាជាលើកដំបូងបង្អស់ក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រអារ៉ាប៊ីសាអូឌីតមនុស្សស្រីត្រូវបានអនុញ្ញាតឲ្យចូលបម្រើនៅក្នុងជួរយោធាខណៈដែលព្រះរាជាបុត្រមូហាម៉េតប៊ីនសាលម៉ាន់បន្តការផ្ជីយាមរបស់លោកនៅក្នុងការធ្វើទំនើបកម្មលើប្រទេសកាលពីមុនស្រ្តីត្រូវបានហាមឃាត់ក្នុងការចូលរួមក្នុងกองទ័ពយោធាតបអាកាសតបជើងតឹងប៉ែតិហាន នឹងកងទ័ពមីស៊ីលបច្ចុប្បន្នពួកគេត្រូវបានអនុញ្ញាតឲ្យចូលរួមគ្រប់តំណែងគ្រប់លំដាប់រវាងកងទ័ពរហូតដល់ពលបាលប៉ុន្តែត្រូវមានអាយុចន្លោះពី21ឆ្នាំរហូតដល់40ឆ្នាំមិនធ្លាប់មានក្នុងប្រវត្តិប្រមមតននិងមិន ريب ការជាមួយនឹងជួលបរទេសក្រៅពីពលរដ្ឋអារ៉ាប៊ីសាអូឌីតស្រីគ្រប់មុខអាចមានបំណងចូលរួមបានប្រសិនបើពួកគេបានបញ្ចប់ការសិក្សាយ៉ាងហោចណាស់ថ្នាក់ត្រឹមវិទ្យាល័យព្រះរាជាបតិ ಸಂ គមថាចំណុចនេះ នឹងការខិតខំដតៃទៀតនឹងជួយអភិវឌ្ឍមុខមាត់ប្រទេសទៅកាន់ពិភពលោកការខិតខំប្រឹងប្រែងជួយស្រ្តីឲ្យមានការងារឬក៏អាចធ្វើការងារមួយចំនួនដែលមិនធ្លាប់ធ្វើពីមុនមកនេះត្រូវបានបើកផ្លូវដល់ស្រ្តីចាក់ខោវិស័យឆ្នាំ2030គឺដើម្បីបង្កើនចំនួនការវិនិយោគពីបរទេសនៅក្នុងប្រទេសដោយលើកឡើងនូវជំហានធ្វើទំនើបកម្មសកលលោកនោះមានន័យថាស្រ្តីអាចបម្រើការងារនៅក្នុងហាងកាហ្វេវិស័យសេវានិងជំនាញផ្សេងផ្សេងជាលើកដំបូង ឯកការនេះរួមបញ្ចូលអយស្រ្តីនៅក្នុងវិស័យយោធាប្រកាសកាលពីឆ្នាំ2019ឆ្នាំដូចគ្នានេះស្ត្រីក៏អាចចាកចេញពីប្រទេសដោយមិនចាំបាច់ស្នើសុំការអនុញ្ញាតពីបររ។គណៈពេលដែលស្ត្រីអាចបកបោធ្វើការឬធ្វើដំណើរដោយឯករាជ្យសិទ្ធិរបស់ស្ត្រីនៅក្នុងជាបបផហេតដែលមានការប្រយុទ្ធប្រំពីអន្តរជាតិហើយថ្មីៗនេះក្រមអ្នកប្រជាងត្រូវបានបង្រ្កំតើបតែខែនេះអ្នកតោននយោបាយដែលធ្វើយុទ្ធនាការដើម្បីស្ត្រីមានសិទ្ធិបកលាន ត្រូវបានដោះលែងពីពន្ធនាគារបន្ទាប់ពីបានជាប់ពន្ធនាគាររយៈពេល3ឆ្នាំអារ៉ាប៊ីសាអូឌីតគឺជាប្រទេសចុងក្រោយគេនៅលើពិភពលោកដែលបំបត្តិស្ត្រីពីការបើករົດយន្តប្រទេសនេះក៏មានផែនការចាត់តាំងស្ត្រីធ្វើជាចៅក្រមឆាប់ឆាប់នេះនេះបើតាមការឲ្យដឹងពីกระทรวงយុติធម៌មេកុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ ស្ព័ន្ធប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ